វិធីសាស្ត្រមួយចំនួនដើម្បីលួងមនុស្សស្រីឲ្យឆាប់បាត់ខឹងយើងនឹងស្រាប់ហើយថាមនុស្សស្រីគឺងាយនឹងមានអារម្មណ៍តូចចិត្តឬក៏អន់ចិត្តឬក៏ខឹងណាស់ពិសេសគឺចំពោះមនុស្សប្រុសដែលខ្លួនស្រឡាញ់ដូច្នេះហើយមនុស្សប្រុសយើងក៏ត្រូវតែដឹងអំពីវិធីសាស្ត្រសាមញ្ញមួយចំនួនដើម្បីលួងមនុស្សស្រីឲ្យឆាប់បាត់ខឹងដែរទីមួយគឺយើងត្រូវទុកពេលវេលានាងបន្តិចអញ្ចឹងពេលដែលនាងខឹងគឺយើងមិនគួរទៅសួរជីកសួរនាំឬក៏បង្ខំនាងឲ្យបាត់ខឹងនោះទេអញ្ចឹងយើងគួរតែទុកពេលវេលាឲ្យនាងខ្លះហើយទី2គឺបើសិនជាយើងខុសយើងត្រូវបង្ហាញឲ្យនាងដឹងថាយើងដឹងខុសឬក៏យើងសុំទោសហើយទទួលយកកំហុសនោះមនុស្សស្រីអត់ចូលចិត្តឲ្យយើងជជែកឬក៏ប្រកែកទេបើសិនជាយើងខុសហើយយើងប្រាប់នាងឬក៏សុំទោសនាងទៅក៏អាចបន្ធូរបន្ថយនៅការខឹងរបស់នាងដែរផ្ទុយទៅវិញបើសិនជាយើងព្យាយាមប្រកែកទាំងប្រឆាំងនឹងកំហុសរបស់យើងទេអញ្ចឹងធ្វើឲ្យនាងកាន់តែខឹងខ្លាំងឡើងចំណុចទី3គឺទ្រាំស្ដាប់នៅអ្វីដែលនាងនិយាយអញ្ចឹងពេលដែលនាងខឹងនាងនឹងនិយាយចេញនៅរឿងជាច្រើនពីក្នុងចិត្តដូច្នេះបើសិនជានាងនិយាយចេញហើយសូមទ្រាំស្ដាប់ទោះបីជាពាក្យពេចន៍ខ្លះយើងមិនពេញចិត្តក៏ដោយក៏យើងត្រូវតែទ្រាំស្ដាប់ដែរព្រោះនេះជាអារម្មណ៍ពិតរបស់នាងហើយផ្ទុយទៅវិញយើងគួរតែបារម្ភយើងគួរតែខ្លាចនៅពេលដែលនាងនៅស្ងៀមទេអញ្ចឹងកាលណាពេលដែលនាងនៅស្ងៀមមានន័យថានោះគឺជាពេលវេលាដែលយើងគួរឲ្យភ័យខ្លាចបំផុតហើយអញ្ចឹងបើសិនជានាងនិយាយទេគឺយើងទ្រាំស្ដាប់ទៅចំណែកចំណុចទី4គឺយើងត្រូវតែនិយាយសម្ដីផ្អែមល្ហែមដាក់នាងអញ្ចឹងពេលដែលនាងកំពុងខឹងហើយមិនមែនជាពេលវេលាដែលយើងត្រូវយកប្រេងឬក៏យកសាំងទៅចាក់ពីលើនាងទេប៉ុន្តែផ្ទុយទៅវិញយើងត្រូវតែនិយាយដោយសម្ដីទន់ភ្លន់និងផ្អែមល្ហែមវាដូចជាទឹកដើម្បីយកទៅចាក់លើភ្លើងអញ្ចឹងឯងអញ្ចឹងវានឹងមិនខ້ອຍនៅការឆេះនោះឯងហើយចំណុចទី5គឺអោបនាងអញ្ចឹងបើសិនជានាងជាមនុស្សស្រីដែលយើងស្រឡាញ់ជាភរិយាឬក៏ជាហើយគូស្នេហ៍របស់យើងយើងអាចឱបនាងបានព្រោះការឱបគឺនឹងបង្កើនការស្និទ្ធស្នាលនិងធ្វើឲ្យយើងមានអារម្មណ៍កក់ក្ដៅបន្ថែមទៀតដែរបាទអញ្ចឹងទាំងអស់នេះគឺជាវិធីសាស្ត្រសាមញ្ញសាមញ្ញមួយចំនួនដើម្បីកាត់បន្ថយការខឹងរបស់មនុស្សស្រីសូមអរគុណ